hết ở với rừng này cả làng. Nơi khổng mê rê ní dư nâng mơ chì vật rồi bỏ lô kê điên. Bà sân bà bà dì hô hoa cùng nơi chùm mùa dương khổng mêên. Hết ở với bàn chì kà tương ổn ní cả làng đo dương khổng đối chút này. Vụ chào vái, chùm phúc bà mùi khó đập bầy. Lô kê điên bàn xua xùm nô ní rộp quan chân nam môn. Hồi ở lâu ní dương có cùng phong tại xua xùm nô ní đài. Bà gọt nà, dương sốt tại thlop xua xùm nô ní đòi miên ca lẹ bằng. ប្រសិនបើមិនជាការសួរលឺឬក៏ធ្លាប់សួរពេលយើងកំពុងរងទុកផងដែរមែនទេតាមរយៈការបន្តជិះជាន់របស់ពួកសាសម៉ាឌីននោះសាអ៊ីស្រាអែលក៏មានការបាក់ទឹកចិត្តមានមនុស្សជាច្រើនក៏ដូចជាលោកគេឌីនឃើញថាទុកលំបាកបែបនេះហាក់បីដូចជាមិនអាចយល់បានសោះប្រសិនបើព្រះជាម្ចាស់ពិតជាគង់នៅជាមួយនឹងរាជរបស់ទ្រង់មែនពួកគាត់ធ្លាប់លឺដំណើររឿងជាច្រើននៃអំណាចរបស់ព្រះជាម្ចាស់ ប៉ុន្តែដោយសារពួកគេមិនធ្លាប់បានឃើញការបាក់បង្ហាញផ្ទាល់ដូច្នេះពួកគេក៏បានបន្តសង្ស័យលើប្រវត្តិមានរបស់ព្រះជាម្ចាស់នេះហើយគឺជាមូលហេតុដែលលោកគេឌៀនបានសួរទេវតារបស់ព្រះយេហូវ៉ាដោយមានបង្កប់ទាំងការចំអកបញ្ឈឺចិត្តឯណាទេការអស្ចារ្យទាំងប៉ុន្មានរបស់ព្រះអង្គដែលបុព្វបុរសរបស់យើងខ្ញុំបានថ្លែងប្រាប់ហើយគាត់ក៏បន្តលើកឡើងដោយអស់សង្ឃឹមទាំងស្រុងថាឥឡូវនេះ ព្រះយេហូវ៉ាបានបោះបង់ចោលយើងពួកចៅហ្វាយចំពោះ6:10ពេលមើលទៅកាលៈទេសៈរបស់លោកគេឌៀនមិនបានឃើញផលតាងថាព្រះជាម្ចាស់កំពុងតែនៅទីនោះឬក៏ថាព្រះជាម្ចាស់យកចិត្តទុកដាក់ដែរហេតុអ្វីបានជាការនេះកើតឡើងខ្ញុំមានអារម្មណ៍ដោយលោកគេឌៀនអស់ជាច្រើនឆ្នាំខ្ញុំធ្លាប់ងឿងឆ្ងល់ថាហេតុអ្វីបានជារឿងពិបាកពិបាកកើតឡើង ខណៈពេលដែលព្រះជាម្ចាស់គឺជាព្រះដែលមានពេញទៅដោយសេចក្តីស្រឡាញ់កំពុងតែគ្រប់គ្រងពេលដែលអ្នកដទៃបានប្រាប់ខ្ញុំថាព្រះជាម្ចាស់ស្រឡាញ់អ្នកខ្ញុំគិតថាប្រសិនបើព្រះជាម្ចាស់ស្រឡាញ់ខ្ញុំមែនចុះហេតុអ្វីបានជារឿងនេះបានកើតឡើងមកកាន់ខ្ញុំអញ្ចឹងក្នុងនាមជាអ្នកដែលរស់នៅដោយឆ្លងកាត់ជំងឺស្វិតដៃស្វិតជើងតាំងពីខ្ញុំនៅជាទារកខ្ញុំទទួលការវាកាជាច្រើនដងជារៀងរាល់ឆ្នាំ ទាំងរស់នៅក្នុងនិងក្រៅមន្ទីរពេទ្យតាំងពីពេលដែលខ្ញុំនៅជាកុមារនិងពេលដែលខ្ញុំមានវ័យជំទង់ខ្ញុំបានជឿជាក់យ៉ាងខ្លាំងថាព្រះជាម្ចាស់ដែលល្អមិនអាចស្រឡាញ់ខ្ញុំហើយបន្តទួតមើលការរងទុក្ខរបស់ខ្ញុំបានឡើយដូច្នេះខ្ញុំក៏បានធ្វើសេចក្តីសន្និដ្ឋានថាព្រះជាម្ចាស់មិនល្អទេមិនមានព្រះជន្មហើយក៏មិនយកចិត្តទុកដាក់ស្អីដែរប្រសិនបើទ្រង់ល្អហើយយកចិត្តទុកដាក់អំពីខ្ញុំ ហេតុអ្វីបានជារឿងទាំងអស់នេះបានកើតឡើងមកកាន់ខ្ញុំអញ្ចឹងប៉ុន្តែពេលខ្ញុំមានអាយុ 16 ឆ្នាំក្នុងសេចក្តីមេត្តាករុណារបស់ទ្រង់ព្រះជាម្ចាស់បានឆ្លើយនៅសំណួរដែលខ្ញុំបានសួរអស់ជាច្រើនឆ្នាំនោះតាមរយៈការគម្ពីរយូហានជំពូក 9 ចម្លើយរបស់ព្រះអង្គសាមញ្ញហើយចំចំគឺដើម្បីឲ្យព្រះបានបង្ហាញកិច្ចការរបស់ព្រះយូហានជំពូក 9 ខ 3 ពាក្យដ៏តូចមួយបានផ្ដួលយើងខ្ញុំក៏ទទួលភាពកក់ក្ដៅក្នុងសេចក្តីពិតថាព្រះជាម្ចាស់គង់នៅជាមួយខ្ញុំហើយក៏អាចប្រើប្រាស់ការរងទុក្ខរបស់ខ្ញុំដើម្បីបង្ហាញសេរីល្អរបស់ទ្រង់បានដែរប៉ុន្តែនៅពេលមានការតយុទ្ធថ្មីៗកើតឡើងពេលខ្លះខ្ញុំក៏ត្រឡប់ទៅសួរសំណួរដោយដើមវិញប្រសិនបើព្រះជាម្ចាស់គង់នៅជាមួយខ្ញុំមែនហើយអ្វីបានជារឿងនេះបានកើតឡើងមកកាន់ខ្ញុំអញ្ចឹង បន្ទាប់ពីកូនប្រុសរបស់ខ្ញុំបានស្លាប់ខ្ញុំមានអារម្មណ៍ថាព្រះជាម្ចាស់បានបោះបង់ខ្ញុំចោលប្រសិនបើព្រះជាម្ចាស់ស្រឡាញ់ខ្ញុំមែនហើយអ្វីបានជាព្រះអង្គមិនរក្សាជីវិតសុខជាហើយបន្ទាប់ពីពេលដែលប្តីរបស់ខ្ញុំចោះចោលពីខ្ញុំនោះខ្ញុំក៏បានស្រែកដាក់ភាពងងឹតអោព្រះជាម្ចាស់អើយប្រសិនបើទ្រង់ស្រឡាញ់ខ្ញុំហើយអ្វីបានជាទ្រង់អនុញ្ញាតឲ្យការនេះបានកើតឡើងមកកាន់ខ្ញុំអញ្ចឹង
ព្រះអង្គគឺជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់ម៉ាថាយជំពូក3ខ១៧ទោះជាយ៉ាងណាក្តីនៅពេលដែលព្រះយេស៊ូវកំពុងតែគង់នៅតែឯកអង្គនៅឯទីវាលរហោឋានអារិសតាំងក៏បានល្បួងឲ្យព្រះអង្គមានបន្ទូលសង្ស័យលើអ្វីដែលទ្រង់មិនអាចបដិសេធបានដោយដឹងថាជាសេចក្តីពិតព្រះអង្គម្ចាស់គង់នៅជាមួយអ្នកសាតាំងក៏ល្បួងយើងក្នុងរបៀបដូចគ្នាដែរ នៅពេលដែលយើងមើលទៅហាក់បីដូចជាថាសំណុំពោអតិថានរបស់យើងគ្មានការឆ្លើយតបនោះសាតាំងចង់ឲ្យយើងមិនទុកចិត្តលើព្រះជាម្ចាស់ហើយងឿងឆ្ងល់សួរអំពីសេចក្តីសន្យារបស់ទ្រង់សាតាំងចង់ឲ្យយើងមានបន្ទូលសង្ស័យលើសេចក្តីសប្បុរសរបស់ព្រះជាម្ចាស់ហើយទាមទារភស្តុតាងនៃសេចក្តីស្រឡាញ់របស់ទ្រង់ដោយចាក់ចុចយើងឲ្យស៊ូថាបើព្រះស្រឡាញ់ខ្ញុំហេតុអ្វីបានជាខ្ញុំមានការរងទុក ឬក៏ដូចជាលោកគេដៀនបានសួរបើព្រះអម្ចាស់គង់នៅជាមួយយើងចុះហេតុអ្វីបានជាមានការនេះកើតឡើងបើព្រះអម្ចាស់គង់ជាមួយយើងបើព្រះជាម្ចាស់ស្រឡាញ់ខ្ញុំប្រយោគទាំងនោះមិនគួរមានពាក្យបើពីមុខវាឡើយព្រះជាម្ចាស់បានធានាព្រះវត្តមាននិងសេចក្តីស្រឡាញ់របស់ទ្រង់ចំពោះអស់អ្នកដែលនៅក្នុងព្រះគ្រីស្ទពេលសាតាំងបានល្បួងយើងឲ្យសួរពីលក្ខណៈសម្បត្តិរបស់ព្រះជាម្ចាស់ ដាច់ខាតយើងត្រូវតែឈរឲ្យនឹងនោលើសេចក្តីពិតនៃព្រះបន្ទូលនៅក្នុងព្រះគ្រីយើងដឹងថាព្រះជាម្ចាស់តែងតែគង់ជាមួយនឹងយើងទោះបើទូបង្គំដើរកាត់ជ្រលងភ្នំនៃមនុស្សសេចក្តីស្លាប់ក៏ដោយក៏ទូបង្គំមិនខ្លាចសេចក្តីអាក្រក់ឡើយត្បិតព្រះអង្គគង់ជាមួយទូបង្គំទំនុកដំកើងជំពូក 23ខ 4 ព្រះយេស៊ូវមានបន្ទូលថាមើល ខ្ញុំក៏នៅជាមួយអ្នករាល់គ្នាជារៀងរាល់ថ្ងៃរហូតដល់គ្រាចុងបំផុតម៉ាថាយជំពូក 20:8-20ព្រះអង្គមិនដែលភ្លេចយើងឬក៏បោះបង់យើងចោលឡើយលទ្ធផលនៃសេចក្តីស្រឡាញ់របស់ទ្រង់ព្រះអម្ចាស់នៃយើងស្រឡាញ់យើងយ៉ាងពោពេញទៅដោយមានការតម្លៃព្រះជាម្ចាស់មានបន្ទូលថាយើងបានស្រឡាញ់អ្នកដោយសេចក្តីស្រឡាញ់ដ៏ឋិតថេរអស់កល យេរេមៀជំពូក 31:7ព្រះយេស៊ូវមានបន្ទូលថាខ្ញុំបានស្រឡាញ់អ្នករាល់គ្នាដោយព្រះវរបិតាស្រឡាញ់ខ្ញុំដែរយូហានជំពូក 15:9ក្នុងក្តីស្រឡាញ់ព្រះជាម្ចាស់បានចាត់ព្រះរាជបុត្រារបស់ព្រះអង្គដើម្បីឲ្យមកសគត់ជំនួសអំពើបាបរបស់យើងគ្មានអ្វីអាចបំបែកយើងពីសេចក្តីស្រឡាញ់របស់ទ្រង់បានឡើយរាល់ខកំពីទាំងអស់ធានាអះអាងមកកាន់យើងថា ព្រះជាម្ចាស់គង់នៅជាមួយយើងហើយថាព្រះអង្គស្រឡាញ់យើងជាច្រើនអ្នកក្នុងចំណោមយើងសុទ្ធតែធ្លាប់បានដឹងអំពីសេចក្តីពិតនេះតាំងពីយើងនៅក្មេងម្ល៉េះព្រះយេស៊ូវស្រឡាញ់ខ្ញុំណាស់នេះខ្ញុំដឹងត្បិតព្រះគម្ពីរសម្ដែងយ៉ាងច្បាស់ដោយមានការធានាអាងចេញពីគ្រប់ទិសទីដូច្នេះយើងត្រូវតែរារាំងខ្លួនពីការសួរសំណួរដូចនោះផ្ទុយទៅវិញយើងគួរតែថាដោយសារព្រះជាម្ចាស់ស្រឡាញ់ខ្ញុំ ដូច្នេះហេតុអ្វីបានជាការនេះបានកើតឡើងដោយសារព្រះជាម្ចាស់ស្រឡាញ់ខ្ញុំឃ្លានេះបំផ្លាស់បំប្រែគ្រប់អ្វីៗទាំងអស់វាណែនាំតម្រង់ចិត្តយើងឡើងវិញវាបង្វែរឲ្យខ្ញុំទៅរកព្រះជាម្ចាស់នៅពេលដែលខ្ញុំមានមូលដ្ឋានលើសេចក្តីពិតដែលថាព្រះជាម្ចាស់ស្រឡាញ់ខ្ញុំនោះខ្ញុំនឹងមើលទៅកាន់កាលៈទេសៈរបស់ខ្ញុំដោយមានភ្នែកថ្មីជាជាងស៊ូនាំអំពីសេចក្តីស្រឡាញ់របស់ទ្រង់ ខ្ញុំបានព្យាយាមរៀបចំគំនិតនិងទង្វើរបស់ខ្ញុំឲ្យមានភាពស៊ីគ្នាជាមួយនឹងព្រះអង្គដោយដឹងថារាល់គ្រប់អ្វីៗនៅក្នុងជីវិតរបស់ខ្ញុំគឺជាលទ្ធផលនៃសេចក្តីស្រឡាញ់និងព្រះវត្តមានរបស់ទ្រង់មិនមែនការមិនពេញចិត្តឬក៏ដោយអវត្តមានរបស់ព្រះអង្គឡើយជាជាងបង្ខំឲ្យព្រះជាម្ចាស់ឆ្លើយតបនឹងខ្ញុំផ្ទុយទៅវិញខ្ញុំអាចសួរខ្លួនឯងថា តាព្រះជាម្ចាស់កំពុងតែធ្វើអ្វីក្នុងការរងទុក្ខរបស់ខ្ញុំតាខ្ញុំអាចរៀនបានអ្វីចេញពីការលបងលោមួយនេះការទទួលយកសេចក្តីលបងលោដោយមានជំនឿដោយមានទស្សនៈថ្មីបែបនេះការទទួលជឿតាមរយៈជំនឿថាសេចក្តីលបងលោរបស់ខ្ញុំគឺត្រូវបានប្រទានមកដោយក្តីស្រឡាញ់នោះខ្ញុំអាចរកមើលដោយចេតនានៅសេចក្តីល្អដែលព្រះជាម្ចាស់កំពុងតែនាំមក ចេញពីការរងទុក្ខរបស់ខ្ញុំពេលខ្លះយើងពិបាករកឃើញសេចក្តីល្អណាស់ហើយចំណុចតូចតាចដែលខ្ញុំអាចមើលឃើញពេលខ្លះខ្ញុំមានអារម្មណ៍ថាវាមិនសូវសំខាន់សោះ
ពេលប្រៀបធៀបទៅនឹងការរងទុកដែលខ្ញុំកំពុងតែឆ្លងកាត់ពេលនោះឯងគឺជាពេលវេលាដែលដាច់ខាតខ្ញុំត្រូវតែរំលឹកខ្លួនឯងថាការរងទុករបស់ខ្ញុំកំពុងតែបង្កើតឲ្យមានសេរីល្អដល់លើលប់ស្ថិតស្ថេរនឹងអកលជានិច្ចរូបអ្វីប្រៀបផ្ទឹមពំបានពីកូរ៉ុនថូចំពុក 4 ខែបំណងក្នុងរាល់ចំណុចទាំងអស់នោះដែរខណៈពេលដែលយើងទំនោរជាមិនបានរៀនក៏បំណងយ៉ាងចំចំក្រោយរាល់ការតយុទ្ធក៏យើងនៅដឹងដែរថាព្រះជាម្ចាស់ប្រោសប្រាសការរងទឹកទាំងអស់នោះដើម្បីចម្រើនទំនប់ចិត្តរបស់យើងលើព្រះអង្គដែរដើម្បីឲ្យជំនឿរបស់យើងកាន់តែមានភាពជ្រាលជ្រៅហើយទីយើងឲ្យកាន់តែមានភាពស្និទ្ធស្នាលជាមួយនឹងព្រះអង្គដើម្បីផ្ដល់អត្តន័យថ្មីលើលក្ខណៈសម្បត្តិរបស់យើងដើម្បីរៀបចំយើងសម្រាប់ពន្ធន
ហើយគណៈពេលដែលយើងមានអំណរក្នុងព្រះអង្គទោះបើតាមរយៈការឈឺចាប់ក៏ដោយនោះព្រះជាម្ចាស់ក៏នឹងទទួលបានសេរីល្អដែរព្រះជាម្ចាស់មិនស្រឡាញ់ការរងទុកទេព្រះជាម្ចាស់មិនស្រឡាញ់ការរងទុករបស់លោកអ្នកឡើយព្រះអង្គស្រឡាញ់លោកអ្នកព្រះអង្គនឹងដើរជាមួយនឹងលោកអ្នកសំបីតែតាមរយៈចរិតលោកនៃភាពងងឹតក៏ដោយហើយទ្រង់ក៏នឹងបណ្ដាក់បោះបង់លោកអ្នកចោលដែរ នៅពេលដែលព្រះជាម្ចាស់នាំមកនៅកាលបងលោចូលមកក្នុងជីវិតរបស់លោកអ្នកសូមកំសួរនាំអំពីសេចក្តីស្រឡាញ់របស់ព្រះអង្គឬក៏រត់គេចចេញពីព្រះអង្គឡើយព្រះអង្គកំពុងតែសម្ដែងនៅអ្វីមួយដែលគួរឲ្យអស្ចារ្យក្នុងជីវិតរបស់លោកអ្នកសម្រាប់លោកអ្នកនឹងតាមរយៈលោកអ្នកដោយសារព្រះអង្គម្ចាស់គង់នៅជាមួយលោកអ្នកហើយដោយសារព្រះអង្គម្ចាស់ស្រឡាញ់លោកអ្នកនោះរាល់អ្វីៗដែលកើតឡើងមកកាន់លោកអ្នកគឺពោពេញទៅដោយព្រះហឫទ
ដែលលោកអ្នកបានឆ្លងកាត់ក៏បានឆ្លងកាត់តាមរយៈព្រះហស្តនៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់រួចស្រេចទៅហើយហើយនៅថ្ងៃណាមួយនៅពេលដែលលោកអ្នកអាចឃើញជំនឿរបស់លោកអ្នកនោះលោកអ្នកនឹងអរព្រះគុណព្រះអង្គសម្រាប់រាល់ទុក្ខលំបាកទាំងអស់នោះជាមិនខាន